27អ្នកតាប្រៃថ្ងៃឈប់សម្រាកបានចូលមកដល់ព្រឹកនេះព្រិញនិងមិត្តរបស់គេកំពុងរៀបចំចេញដំណើរទៅលេងនៅក្នុងព្រៃព្រិញថ្ងៃនេះពួកយើងក៏ទៅលេងនៅទីណាដែរនឹងអូគូទៅលេងនៅក្នុងព្រៃណាសំឡាញ់និយាយចង់ឲ្យរៀបចំរបស់របររួចហើយឬនៅរៀបរយអស់ហើយកុំបារម្ភអីណែគ្នាយើងកុំភ្លេចដាក់ទឹកដាក់អាហារទៅឲ្យច្រើនច្រើនផងក្រែងលោឃ្លានតាមផ្លូវកុំឲ្យពិបាកមិនអីទេតាបៃទុកចិត្តចោះបើអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចេញដំណើរទៅឥឡូវនេះតែម្ដងតើតោះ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 ព្រិញនិងមិត្តរបស់គេក៏ចេញដំណើរទៅមួយស្របក់ក្រៃមកពួកគេក៏ចូលមកដល់ក្នុងព្រៃអាយ៉ាមកចុះទៅសភាពតាមដងផ្លូវនេះស្របបំប្រកដល់ហើយមានដើមឈើព្រៃព្រឹក្សាយ៉ាងច្រើនឡើងទៅជាក់ទៅជុំតែម្ដងត្រូវឯកលែននៅទីកន្លែងណាដែលមានដើមឈើច្រើនទីនោះក៏តែងមានម្លប់ដ៏ត្រជាក់ធ្វើឲ្យមនុស្សសត្វជ្រកកោនបានយ៉ាងសុខសាន្តបានហើយពួកយើងប្រញាប់ស្រុតដំណើរឲ្យលឿនបន្តិចទៅឲ្យឆាប់ឡើងទៅដល់កាន់តែយូរទៅពួកគេក៏លែងឃើញមានដើមឈើធំធំទៀតហើយអាកាសធាតុក៏កាន់តែក្តៅទៅក្តៅទៅអើយហត់ណាស់ក្តៅខ្លាំងណាស់ម្ចាស់ថ្លៃអើយខ្ញុំអស់កម្លាំងហើយមែនហើយហត់ក៏ហត់ក្តៅក៏ក្តៅផឹកទឹកអស់ប្រមាណ10ទៅហើយខ្ញុំថាពួកយើងរកកន្លែងសម្រាប់ឲ្យបាត់ហត់សិនទៅអីឡោសម្រាប់សិនក៏បានបើចង់ពួកយើងទៅឈប់នៅក្រោមដើមឈើខាងមុខនោះទៅតតតតតព្រិញនិងមាត់ក៏នាំគ្នារៀបចំអីវ៉ាន់សម្រាប់នៅក្រោមដើមឈើធំមួយដើមមកទេឯងទៅណានោះមកជួយរៀបចំអីវ៉ាន់ពួកយើងបន្តិចមកឯងរៀបចំបន្តិចទៅខ្ញុំទៅរកកាប់មែកឈើងប់ងប់យកមកបង្កាត់ភ្លើងចំអិនអាហារហូបមកទេបញ្ញាមកវិញណាសំឡាញ់ខ្ញុំដឹងហើយមិនបាច់បារម្ភទេតោះពួកយើងរៀបចំអីវ៉ាន់បន្តទៀតទៅមួយស្របអក្រៃមកមកទេក៏ត្រឡប់មកវិញជាមួយនឹងមែកឈើងប់ងប់មួយកងធំគ្រប់គ្នាខ្ញុំមកវិញហើយខ្ញុំកាប់មែកឈើមកបានហើយមកជួយខ្ញុំបង្កាត់ភ្លើងបន្តិចមកអូមិនអីទេមកទេចាំគ្នាជួយខណៈពេលដែលពួកគេកំពុងតែបង្កាត់ភ្លើងស្រាប់តែមានអ្នកតាប្រៃក៏ចេញពីដើមឈើនោះមកហើយឈរនិយាយតែម្នាក់ឯងយោប្តីប្តោះពិតជាប្តីប្តោះមែនពួកក្មេងនេះពួកវាច្បាស់ជាចូលមកបោកបញ្សិតកាប់បំផ្លាញព្រៃឈើទៀតហើយមើលទៅយើងខឹងយើងស្អប់ណាស់ហេតុអីក៏ពួកឯងចូលចិត្តបំផ្លាញធម្មជាតិម្ល៉េះបានតើយើងនឹងផ្ដល់មេរៀនឲ្យពួកឯងម្ដងនិយាយចប់អ្នកតាប្រៃក៏ប្រារព្ធបង្កើតឲ្យមានព្យុះភ្លៀងយ៉ាងខ្លាំងអើយនៅសុកសុកមិនក៏មានខ្យល់បក់ខ្លាំងយ៉ាងនេះហើយភ្លៀងធ្លាក់ហើយក៏ធ្វើយ៉ាងម៉េចទៅពួកយើងទឹកហូរទឹកហូរមកហើយមានទឹកចំនួនហើយឥឡូវឡើងទៅឆាប់រត់ទៅរកទីទួលសុវត្ថិភាពភ្លៀងទៅឲ្យឆាប់ឡើងគ្រប់គ្នាប្រយ័ត្នខ្លួនផងណាប្រយ័ត្នផងរំពេចនោះអ្នកតាប្រៃក៏ចេញមកហើយនិយាយទៅកាន់ពួកគេយ៉ាងម៉េចហើយពួកឯងសំហើយដែលជួបបែបនេះពួកឯងចូលចិត្តកាប់បំផ្លាញព្រៃឈើណាស់មែនទេចូលចិត្តបំផ្លាញធនធានធម្មជាតិណាស់មែនទេឥឡូវត្រូវមកជួបគ្រោះធម្មជាតិបែបនេះតើពួកឯងមានអារម្មណ៍យ៉ាងម៉េចដែរលោកតាខ្ញុំសូមវល់សូមកុំធ្វើបាបពួកខ្ញុំអីពួកខ្ញុំមិនបានចូលមកបំផ្លាញធនធានធម្មជាតិនោះទេបានហើយ
ឯងឈប់និយាយទៀតទៅយើងមិនជឿឯងទេពួកឯងក៏មិនខុសពីអ្នកដទៃទៀតដែរចូលមកក្នុងព្រៃនេះគឺដើម្បីតែប្រយោជន៍ដើម្បីតែបរបាញ់សត្វនិងកាប់ឈើតែប៉ុណ្ណោះលោកតាសូមលោកមេត្តាដល់ពួកខ្ញុំផងពួកខ្ញុំគ្មានគំនិតអាក្រក់ទេហើយក៏មិនបានចូលមកបំផ្លាញធនធានធម្មជាតិដល់ក្នុងព្រៃនេះដែរអឺចេះចុះបាទលោកតាព្រមជួយដល់ពួកខ្ញុំខ្ញុំសន្យាថានឹងទៅប្រាប់អ្នកភូមិគ្រប់គ្នាកុំឲ្យចូលមកកាប់បំផ្លាញព្រៃឈើនិងបរបាញ់សត្វទៀតឯងនិយាយនេះជាការពិតដែរទេពិតមែនហើយលោកតាសូមលោកតាមេត្តាបិទឈប់ជួយភ្លៀងនេះទៅណាលោកតាបិទឈប់ជួយភ្លៀងតែណោះហើយចុះយើងអាណិតដល់ពួកឯងនៅក្មេងក៏បានយើងព្រមបញ្ឈប់ជួយភ្លៀងក៏បានតែពួកឯងកុំភ្លេចសន្យាឲ្យសោះណាចាំដឹងហើយលោកតាខ្ញុំមិនភ្លេចទេពេលនេះអ្នកតាព្រៃក៏ប្រារព្ធធ្វើឲ្យទឹកចំនួនស្រកចុះក្នុងពេលមួយប្រព្រឹត្តភ្នែកហើយគាត់ក៏រលីងបាត់ទៅអាយ៉ាទឹកស្រកហើយទឹកស្រកហើយពួកយើងអស់អីហើយគ្រប់គ្នាមានកើតអីទេនងខ្ញុំមិនអីទេសំឡាញ់ពួកយើងមិនកើតអីទេល្អហើយខ្ញុំនឹងយករឿងនេះទៅប្រាប់អ្នកភូមិនិងមនុស្សគ្រប់គ្នាឲ្យចេះស្រឡាញ់ធនធានធម្មជាតិហើយហាមកុំឲ្យពួកគេចូលមកបាញ់សត្វកាប់បំផ្លាញព្រៃឈើទៀតល្អណាស់បាញ់ចាំពួកយើងប្រញាប់រៀបចំអីវ៉ាន់ត្រឡប់ទៅផ្ទះវិញតែតតតតតសាំងល្អរមែងជប់សេចក្តីសុខចម្រើនសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន